ូការីស្ពេតភេសជ្ជៈអ៊ីយ៉ុងដែលល្អជាងគេបំផុតនៅប្រទេសជប៉ុនពូការីស្ពេតភេសជ្ជៈផ្ដល់អ៊ីយ៉ុងនឹងបំពេញជាតិទឹកក្នុងរាងកាយបានឆាប់រហ័សជាងគេពូការីស្ពេតផ្ដល់នូវសុខភាពល្អជាមួយអ៊ីយ៉ុងហានីលេមិនគឺជាភេសជ្ជៈផ្សំឡើងពីទឹកឃ្មុំធម្មជាតិ 100% និងក្រូចឆ្មាស្រស់ដែលសម្បូរទៅដោយវីតាមីន C ដើម្បីបង្កើតជាភេសជ្ជៈទឹកឃ្មុំក្រូចឆ្មាផ្អែមឆ្ងាញ់ហានីលេមិនសារៈប្រយោជន៍ដ៏អស្ចារ្យពីទឹកឃ្មុំធម្មជាតិទឹកផ្លែឈើអូឡាទេមួយកំប៉ុងស្មើទឹកដោះគោស្រស់មួយកែវអូឡាទេភេសជ្ជៈនៃសម្រស់និងសុខភាពអូឡាទេបិងក្រេទឹកដោះគោសុខភាពសម្រាប់មនុស្សគ្រប់វ័យទឹកដោះគោខាប់ Bestបន្ថែមរសជាតិកាហ្វេកាន់តែឈ្ងុយឆ្ងាញ់លើគេឆ្ងាញ់គ្រប់ពេលដោយសារទឹកដោះគោខាប់ Best ចាឃើញហើយស័ក្តិសិទ្ធទេចាអូគុណធួយស័ក្តិសិទ្ធណាអូអរគុណបងអរគុណអូគុណអរគុណណាកូនចាប់កូនគ្រៀបបានទីហើយជិះផុតពីថ្ងៃនេះតទៅសុខឲ្យបានដៃបានទឹកអូសាគូឃើញតែញឹមរហូតអញញឹមរហូតមុខចេញបានហើយតោះកូនមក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 យ៉ាមើលស្ដាយណាត្រូវទេចាស្ដាយទេមកណាអើយមកយកមកមកមកបងមកលឿនចាសុខសប្បាយមីងអើយមកមកស្អីជើងមកមកបាន50000នេះបានម៉ូលគុតសាអើហ្មងខ្មោមកដុំឆ្លាក់ចេញជាព្រះកើតមែនសរសើរដូចចិត្តស្មោះនេះដែរមើលរឿងដែលចូលមានដែលចូលយត់ទេមិនដែរប៉ាឈើកាន់ចដាលដើរជាប់រងថ្ងៃយកមកឆ្នៃចេញជាព្រះក្នុងទីព្រះគ្រប់គ្នាអូយដល់ម្លឹងផងតាហេមួយឆ្លាក់ព្រះហើយចឹងយកទៅគ្រប់បោជាទៅមែនទេគេឆ្លាក់ហើយចឹងគេយកទៅអភិសេកអបអីលោករាប់រយអង្គហ៎បានទៅថ្វាយអង្គមកើតអូខ្ញុំស្មានតាឆ្លាក់ហើយចឹងទៅយើងថ្វាយអង្គមទាំងហ្មងមានឯងឃើញនៅក្នុងវត្តមានពហិឯងឃើញអាពហិគេសាងសង់ហើយគេបញ្ចុះសីមាគេអភិសេកព្រះអង្គអបអីដាក់ចូលហ្នឹងអូអញ្ចឹងគេមានតាមទម្រង់បែបបត់របស់គេអញ្ចឹងតើបានយើងអាចយកមកគ្រប់បោជាបានត្រូវអត់តាហ្នឹងហើយអូខ្ញុំស្មានថាថាឆ្លាក់ហើយយើងគ្រប់បានខ្ញុំមានឯងគ្រប់ក៏មិនខុសដែរព្រោះប្រទេសយើងកាន់ប្រពុទ្ធសាសនាយីជ័យមានឯងអញសួរមានឯងមើលកាលមានឯងបានអាតពៈក្រឹមហ្នឹងយកគ្នាមកអត់មានអីណាតែព្រេងអីទេយកគ្នាមិនតាតែខ្ញុំនិយាយអញ្ចឹងខ្ញុំការធំត្រូវអាហ្នឹងវាដូចតែគ្នាអញ្ចឹងដូចតែគ្នាខ្ញុំស្មានថាព្រះក្រាស់ឆ្លាក់ហើយអញ្ចឹងយើងគ្រប់ហ្មងខុសគ្នាមួយការខ្ញុំមិនណាតែឯងចូលចិត្តយកមកប្រៀបធៀបនេះមនុស្សប្រពៃនេះខ្មែរសម្បីតែមនុស្សឯងធ្វើផ្ទះក៏ក្រុងវលីក្រុងអីដែរណាអញសួរចេះមនុស្សមានឯងមានកូននៅនៅចឹងមិនដឹងឯងសោះអាអូយខ្ញុំចង់បានដែរណាតែអត់មានណានេះឃើញតែឯងឆ្លាក់ព្រះអង្គខ្ញុំហៅមកសុំហ្នឹងអើមើលនាងគេមានឯងប្រពន្ធអាតពេកក្រឹមហ៎ប្រពន្ធតាអើមិនទៅសុំអាតពេកក្រឹមទៅមកសុំព្រះអង្គណាហ៊ីតាអាកុំសុំអាយុទៅសុំអាតពេកក្រឹមមកទៀតទៅទៅឲ្យខ្ញុំសុំខ្ញុំប្រាប់ថាមកសុំព្រះអង្គនេះឥឡូវមើលតាខ្ញុំរកសុំហើយហ្មងទៅសុំបានមួយអង្គគេទៅសុំប្តីមានឯងទៅយីមានងនេះវៃរឹងមែនវៃតែថាព្រះមិនតន់អភិសេកទេឲ្យទៅសុំប្តីនៅផ្ទះនោះយីគាត់ទៅសុំមកហើយក៏មិនបានឯតាមានងតាញ៉ៃលីតែអភិសេកឲ្យទៅសុំវត្តណាក៏បានដែរតែឲ្យប្តីមានងឯងនឹងខំប្រឹងផងតែមិនខំប្រឹងអត់ដូចគ្នានឹងណែតានេះពីណាគេនោះពីណាគេនោះអីយាយនេះយូរតែចាស់តែព្រើភ្នែកតែអត់ស្គាល់ប្រពន្ធអាស្បែកក្រំហ៎អូមានងតាណានឹងយូយូចង់ប្រចាំខ្ញុំមួយតាញីយ៉ាប់តើយីពេលនេះបាននេះឥឡូវមកជិះមានកូននៅអូយកូនតាន់មានទេកំពុងថាមកហឹងសុំតាគេមកសុំតាហ្នឹងម៉េចទេខ្ញុំមករកមកបន់ស្រន់នេះព្រះអង្គបន់ស្រន់សុំព្រះអង្គបានកូននេះអូអញស្មានតែមកសុំតានេះទៅសុំអីពីតាហ៎នេះខ្ញុំឃើញគាត់ឆ្លាក់ព្រះហើយខ្ញុំមកបន់ស្រន់គេលោបានកូនគេចង់បានកូនណែ
ម្នាក់នាងម្នាក់ខ្ញុំចង់បានម៉េចអោលឿនមកអីប្រាប់ខ្ញុំមួយមាននាងហើយថ្មពីធំណាស់វាធំណាស់ប្រាប់អញប្រាប់ទៅអញប្រាប់ហើយតាជឿអញជឿអញថ្មប្រប៉ុណ្ណេះគេទៅបើបន់ណាមាននាងគេបន់ណាអើបើបើក៏ត្រូវហើយថ្មប់ថ្មប់ថ្មប់ក៏ត្រូវដែរមាននាងអញបកែណាមាននាងបកែណាសាក់ទៅទៅបន់ណាមាននាងជឿអញបើធ្មប់នឹងត្រូវទាំងអស់បន់ទៅជាហ្មងហ្នឹងហើយហើយមានអាមានកូនទៅបន់ដល់បាត់កូនហើយទៅមែនអីយីមែនអុយហេហេឈួតជ្រូកអីជាជាជាទាំងអស់ណែនិយាយកាចាអញប្រាប់ប្រាប់ហើយតាថាព្រះអង្គចេញនៅដុំថ្មមានណាតន់ជឿណាតោះអភិសេកបន់ជឿហេនឹងបិទទៅនំក្មេងខូចអស់ចឹងទៅណែអាកាចាបើឯងមិនជឿអញជឿណែមានជឿអញកុំជឿអាកាចាហ្នឹងហ៎អូខ្ញុំតែកន្លែងណាស័ក្តិសិទ្ធខ្ញុំទៅហើយចេះតែជឿជឿខុសឬកុំជឿវាជឿអញហេញ៉ៃច្បាស់ហ្នឹងណាច្បាស់ហើយជឿគេបន់ស្រន់ឡើងជឿពេញភូមិមកគេជឿពេញភូមិមកម្នាក់ឯងតែចេះតែជឿទៅអូយជឿអញអញឃើញតបភ្នែកគេទៅបន់ជឿគ្រប់គ្នាកុំទៅជឿអកចាស់ហ្នឹងម្នាក់ជឿអញម្នាក់ឯងចេះជឿទៅព្រះផ្ដាទៅសុំនំថ្មតិចបាទនំថ្មអូយមែនបាយយីសង្ស័យតិចគាត់ទៅថាថ្មហ្នឹងបកកែតាថ្មគាត់ជោគអីដល់ពេលកូនអត់មានទេជឿអញឯងកុំជឿអកចាស់នោះអញជិះតបផ្លែកអីសុំនំថ្មបាទនំថ្មអើយម៉ែអេអេស្គាល់ស្គាល់សៅម៉ៅប្តីប្តីមេប្តីមេមេខាអត់ស្គាល់ដែរម៉េចយីជឿរំរៃជឿរំរៃបាទអញទៅប្រាប់អុយទៅបាត់នេះបាត់ជីអូហើយឥឡូវជីអីចឹងជីអើយជឿអើយមីរៀងជីអើយហើយនឹងមួយទៀតស្គាល់មីកជួយអត់មីកជួយមីកជួយស្គាល់តាមីងជួយណាកូនកូនវាឈ្មោះមីកតៃមីកតៃហ្នឹងហើយខ្ញុំស្គាល់ហើយហើយម៉េចយីវាត្រូវធ្មប់បាយអត់ស៊ីបាយអត់ស៊ីបាយអត់ស៊ីអីអង្គុយយំមួយថ្ងៃតទៅងាយទឹកក៏អត់ថឹកដែរខ្ញុំលឺថាបាយសងសាសោះហ្នឹងណាអត់ទេត្រូវធ្មប់យកទៅបាន់បាន់ផ្លែតសោយវិញយំអង្គុយយំរហូតទៅពេលទៅបាន់សោយរីករាយសប្បាយទៅអូដល់ពេលយកទៅបាន់ភ្លាមសោយហ្មងហ្នឹងហើយបាត់មិនបាត់អត់ធុកមកតសៃទៅជឿទៅជឿទៅដុំថ្មនឹងជឿទៅណែអាកាចាស់បើមិនជឿអញអ្នកជឿហ្មងគេថ្មតែប៉ុណ្្នេះហេគេស័ក្តិសិទ្ធឯងឆ្លាក់ចង់ងាប់ទៅវិញហីឲ្យឆ្លាក់តែកូនមួយមិនបានផងព្រោះឯងមកចំណាត់គេមិនអត់មកសុំច្បងពងឆ្លាក់ហ្នឹងទេគេឲ្យទៅសុំនៅវត្តហ្នឹងព្រះអង្គនៅវត្តហ្នឹងបាច់ទៅសុំហីទៅសុំថ្មនឹងវិញទៅសើជាងអើទៅសុំថ្មនឹងទៅបាទមុំថ្មយកទៅផ្ទះហីបើជឿកុំមកនិយាយទៀតតែនិយាយថាស័ក្តិសិទ្ធស័ក្តិសិទ្ធហើយមើលគេមើលនឹងអស់ប្រមាណអ្នកអីជាអីខ្ញុំសុំនឹងបាននិយាយណែដល់បានហើយជឿអញកុំជឿអាកាចាស់ហ្នឹងតិចតិចតិចឡើយជឿប្តីខ្លួនឯងឆ្លាក់ដល់ចិត្តងាប់ទៅវិញអីមកនិយាយហែកគេតែឯងឯងថាឆ្លាក់មកចង់ទៅវិញឯងមិនទាន់បានមួយផងហើយអញ្ចឹងមកឲ្យខ្ញុំមកសុំអើយមកពីយាយទេមិនមកពីតាទេមកពីតាកាចាស់អីស័ក្តិមើលសាក់ឲ្យអញដូរមេរ៉ូស៊ីនមើលបើមិនប៉ណ្ណឹងអីលើយណែស្អីអាមេរ៉ូស៊ីននោះស្អីគេថ្នាំពេទ្យយាយកុំជឿគ្មានថ្នាំពេទ្យទេតាចង់និយាយថាដូរយ៉ាងចេញយកស៊ីនញីអាខ្ចាស់ស្ដាយអញប្រអើនិយាយអញ្ចឹងត្រីរស់ត្រីរស់តែនិយាយតែទៅការពិតណាបកងបកងបកងឯយាយអីគេហើយហួអីគេបកងកុំទៅឆ្ងល់តែអត្តពៈក្រិនចាស់ទៅដូចតែគ្នាចាស់មាននាងអូយមកឈប់សិនៀបលេតាបកងហេ